ើអ្នកធ្លាប់ដឹងទីសក្តិស្លាប់នៅពេលណាបើតាមខ្ញុំដឹងសក្តិស្លាប់គឺនៅជុំវិញយើងគ្រប់វិនាទីវិញ្ញាណវិលវល់អារម្មណ៍មិនស្ងប់ទីបំផុតក្តីវិនាសក៏បានមកដល់យប់នេះខ្ញុំចង់អ្នកគ្រូធ្វើអំពើដាក់មនុស្សម្នាក់ឯងទៅយកកាក់ក្នុងមាត់ខ្មោចស្រីក្រមុំឲ្យយើងឯងសាររបស់ឯងបលហើយមិត្តភ័ក្ដិរបស់យើងឯងជាអ្នកសម្លាប់យើងនឹងបំផ្លាញឯងចោលអ្វីដែលមិនគួរកើតវាក៏បានកើតឡើងក្នុងថ្ងៃនេះបេសកកម្មពេលនេះមានគ្រោះថ្នាក់ណាស់ចូលអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នចូលរួមសម្ដែងដោយកម្ពុជាតារាចម្រៀងកំពុងពេញនិយមរបស់ផលិតកម្ម Sunday រឿងរីក្បាល8មានមិនចាំងជូនទស្សនាតែ4ថ្ងៃប៉ុណ្ណោះចាប់ពីថ្ងៃទី9ទី10ទី11និងទី12ខែមករាឆ្នាំ2014នេះតទៅនៅរោងភាពយន្ត Royal ខេត្តកំពតមួយថ្ងៃបញ្ចាំង3លើកថ្ងៃម៉ោង2រសៀលម៉ោង4:30នាទីនិងយប់ម៉ោង7យប់សូមអរគុណI'm gonna make you mine.
ใดมันแน่อายใครจะสงสารทำไมเอาตายมันเกลียดชวนโอนให้ด้วยบ้องนั่งคู่จังให้ด้วยบ้องนั่งชื่อจำเปลือกเก็บรับเรื่องมีเมย์ตัวกองปุ่งริ่งรีตักมุกก็ไพรสระปนใบมันยุลสอบมองในใต้บ้องในใต้คลวนแต่ตรอมแหลกคลวนปวนหอตึกเนกมันยังอายไกรจัดสังสาทำไมស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ